របស់សារ៉ានៅក្នុងប្រទេសកម្ពុជាគឺមានទីតាំងនៅផ្សារទំនើបជីបម៉ុង271មេហ្គាម៉លរាជធានីភ្នំពេញកាលពីថ្ងៃទី12ខែឧសភាឆ្នាំ2023ហាងសារ៉ាបានចូលមកប្រទេសកម្ពុជាជាមួយនឹងការបើកលក់ដំបូងរបស់ខ្លួននៅក្នុងរាជធានីភ្នំពេញនិងការបើកដំណើរការតាមអនឡាញនៅក្នុងប្រទេសជាមួយនឹងគំរូចម្រុះដ៏សម្បូរបែបនេះអតិថិជនកម្ពុជានឹងមានឱកាសចូលមើលផលិតផលសារ៉ាសម្រាប់ស្ត្រីបុរសនិងកុមារដ៏សម្បូរបែបដូចគ្នាដែលអាចរកទិញបានក្នុងពេលដំណើរគ្នាទាំងនៅក្នុងហាងទំនើបនិងតាមអនឡាញជាមួយនឹងការមកដល់នៃផលិតផលថ្មីៗ2ដងក្នុងមួយសប្តាហ៍ស្ថិតនៅទីតាំងសំខាន់ក្នុងផ្សារទំនើបជីបម៉ុង271មេហ្គាម៉លដែលលេចធ្លោក្នុងរាជធានីភ្នំពេញហាងសារ៉ាមានទំហំសរុប 3.300 ម៉ែត្រការ៉េផ្នែកខាងក្នុងរចនាដោយ Studio ស្ថាបត្យកម្មសារ៉ាភិជ្រានមានពណ៌សស្អាតស៊ីគ្នានឹងពណ៌ផ្សេងទៀតរួមជាមួយភាពតាក់ទាញនៃគ្រឿងសង្ហារឹមធ្វើពីឈើនិងផ្ទៃពណ៌ធម្មជាតិនៃវាយនភ័ណ្ឌហាងនេះបង្ហាញពីគោលគំនិតចុងក្រោយបំផុតរបស់សារ៉ាក្នុងការលក់រាយសម្រាប់ហាងធំធំហាងនេះត្រូវបានបំពាក់ដោយឧបករណ៍បច្ចេកវិទ្យាដ៏មានប្រសិទ្ធភាពដើម្បីផ្ដល់ជូនអតិថិជននូវបទពិសោធន៍តែមួយគ្មានពីរដែលរួមបញ្ចូលជាមួយនឹងវេទិកាអនឡាញថ្មីបំផុតនៅកម្ពុជានាងខ្ញុំសុជាតាពីកម្មវិធី 60